រៀនសម្រាប់ចិត្តមុននឹងសម្រាប់ចិត្តគិតឲ្យបានច្បាស់លាស់សិនសួរយោបល់គេឯងឲ្យបានគ្រប់ជ្រុងជ្រោយហើយចុងក្រោយអ្នកត្រូវសម្រាប់ចិត្តដោយខ្លួនឯងហើយបើសម្រាប់យ៉ាងណាហើយធ្វើតាមនឹងទៅកុំសាវ៉ាដូរចុះដូរឡើងពេកអីព្រោះវាធ្វើឲ្យរំខានចិត្តខ្លាំងមិនសូវបានសុខទេហើយបើឧបមាថាការសម្រេចចិត្តនោះខុសនាំឲ្យខូចខាតបាត់បង់សូមកុំទម្លាប់បន្ទោសគេបន្ទោសឯងឬមួម៉ៅក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងយូរពេកអីចាត់ទុកថាវាជាផលនៃបាបចាស់ទៅចោះកុំស្ដាយពេកអីព្រោះស្ដាយទៅបានត្រឹមតែខូចចិត្តយកវាជាមេរៀនគិតសាជាថ្មីឡើងវិញធ្វើឲ្យបានប្រសើរជាងមុនទឹកភ្នែកថ្ងៃនេះជួយលាងភ្នែកអ្នកឲ្យមើលធម្មជាតិបានច្បាស់ជាងមុន កុំខឹងយូរពេកអីខឹងពេកទៅលំបាកទៅខ្លួនឯងចិត្តក៏ក្តៅមួម៉ៅក៏ច្រើនរឿងណាអត់បានអត់ខ្លះទៅអ្វីអ្វីមិនចេះតែបានតាមចិត្តយើងចង់រហូតទេហើយបើរឿងណាអត់មិនបានទេជ្រុលជាខឹងទៅហើយខាងបន្តិចបានហើយកុំអោបភ្លើងយូរពេកអ្នកខាងច្រើនចិត្តក៏មួម៉ៅច្រើនមុខមិនសូវស្រស់និយាយច្រើនខុសសម្រេចចិត្តមិនសូវត្រូវអ្នកជុំវិញគេមិនសូវចូលចិត្តបើមានរឿងប្រឹងដោះស្រាយទៅដោះដោយស្មារតីដោយចិត្តនឹងថឹងដោះដោយចិត្តមេត្តាការងារនឹងបានផលល្អច្រើនចិត្តក៏មិនសូវក្តៅគេក៏ចូលចិត្តរាប់អាន រៀនកាត់ចិត្តរឿងណាកន្លងផុតទៅហើយឲ្យវាផុតទៅចុះ
ុំស្ដាយអីស្ដាយទៅក៏គ្មានបានផលអីមកវិញដែរបើរឿងអាចកែខៃបានប្រឹងដោះស្រាយទៅតែបើកែខៃមិនកើតទេចាត់ទុកថាវាជាផលបាបរបស់អ្នកទៅចុះអ្នកអាចយកវាជាបទពិសោធន៍ជីវិតបានតែកុំស្ពាយសំពីសំពងពេកធ្ងន់ពេកទៅទៅមុខមិនឆ្ងាយទេចាប់ដើមគិតរឿងថ្មីរឿងបច្ចុប្បន្នរឿងដែលត្រូវធ្វើបន្តទីបំផុតនៃរឿងមួយជាចំណុចចាប់ដើមនៃរឿងថ្មីមួយទៀតបើអ្នកព្រមបញ្ចប់វាតែបើអ្នកនៅក្តៅក្រហាយនឹងរឿងចាស់មានន័យថាអ្នកអនុញ្ញាតឲ្យទុកពីអតីតបង្កើតកូនចៅមករំខានអ្នកដល់ពេលបច្ចុប្បន្នបន្តទៀតអ្នកនៅតែជាជនរងគ្រោះរបស់អតីតកាលដដែលខ្មោចងាប់ហើយត្រូវយកទៅកប់កុំទុកនៅលើផ្ទះយូរពេកពេលកប់ហើយកុំគាស់មហិតអីក្លិនមិនល្អទេបើដើរត្រូវសម្លឹងទៅមុខកុំបែរក្រោយយូរពេកប្រយ័ត្នមានគ្រោះថ្នាក់បើអ្នកប្រឹងប្រែងថែរក្សាវាហើយតែវានៅតែមិនគង់វង្សមានន័យថារបស់នោះមិនមែនជារបស់អ្នកទេរៀនអនុញ្ញាតឲ្យអតីតកាលកន្លងហួសអ្នកទៅហើយរៀនអត់ឱនឲ្យខ្លួនឯងផងប្រឹងប្រែងតស៊ូពីថ្ងៃនេះតទៅរៀនដោះលែងខ្លួនអ្នកពីអតីតកាលជីវិតអ្នកនឹងបានប្រសើរជាបាលរោគចណែនពេលឃើញគេបានជោគជ័យទម្លាប់អបអរសាទរគេទៅបងចណែនអីចណែនទៅគ្មានបានអីមកយើងផងបានតែក្តៅសាហាយចិត្តអត់ប្រយោជន៍ហើយបើគេដឹងគេស្អប់ទៀតគេប្រឹងគេចេះគេមានបុណ្យទើបគេបានបើយើងអត់យើងប្រឹងទៅមិនមែនត្រឹមតែត្រេកអរទេតែទម្លាប់ទៅនិយាយលើកទឹកចិត្តពេលគេធ្វើបានល្អចិត្តអ្នកក៏ត្រជាក់បុណ្យក៏បានមិត្តភាពក៏ល្អតែបើគេបានដោយទុច្ចរិតយើងគួរ
សង្វេគអាណិតថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខាតយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនដែរតែគួរណិតវិញពិបាកចិត្តចិត្តពិបាកចិត្តស្មុគស្មាញច្រើនព្រោះចិត្តមានមេរោគច្រើនរោគខឹងរោគស្អប់រោគចំណែនរោគស្ដាយរោគភ័យរោគព្រួយរោគគិតច្រើនរោគសង្ស័យច្រើនរោគប្រកាន់ហួងហែងខ្លាំងរោគល្ងង់ជាដើមបើចង់កុំឲ្យពិបាកចិត្តតរតែរៀនព្យាបាលរោគទាំងនោះបន្តិចម្ដងបន្តិចម្ដងទម្លាប់ញញឹមរស់រាយទម្លាប់ដោះលែងខ្លួនអ្នកពីអតីតកាលកុំស្ដាយកុំភ័យជួបរឿងណាដោះរឿងនឹងទៅហើយមានខន្តីអត់ធន់ចេះអត់ឱនយោគយល់ដល់សេចក្តីស្រឡាញ់ដល់សពសត្វទាំងអស់មិនចងគំនុំគំគួនឡើយរៀនត្រេកអរពេលឃើញគេជោគជ័យហើយមិនប្រកាន់ហួងហែងពេកទេជីវិតនេះមានជួបមានព្រាត់មានល្អមានអាក្រក់ជារឿងធម្មតាបើធ្វើដូច្នេះបានចិត្តអ្នកមិនសូវពិបាកឡើយ